ដឹងជីកយកឪវាអីមកភូមិគឺគ្នាអាណាធ្លាយមួយ4 5ថ្ងៃអីដីថ្នល់ឲ្យទគោលពួកនេះជាអត់ប្រឡាក់នឹងអារម្មណ៍វាទៅណាអានេះអត់មានថាវប្បធម៌ចែកម្លែកក្នុងសង្គមអត់គឺតែមិនដឹងធ្លាយឯងដឹកគូលមើលមកប៉ុណ្ណា100ដឹកគូល100ប៉ុណ្ណាអបប៉ុណ្ណា2000លុយអឺ50ប៉ុណ្ណា100ប៉ុណ្ណាឯតណាអូមើលឆៃកងខ្ញុំដឹកឪឪមែនអើយម៉ែកងហើយចង់20ប៉ុណ្ណាហ្នឹងមកវិញអស់ហើយចាំ20ប៉ុណ្ណាហ្នឹងអីបាក់ពេលមកអីមិនដឹងមកទៅស្អីឪចាំឃើញណែនឹកកូនណាយូរហើយខ្ញុំថៃទៀតអីអាអើយមិនដឹងអាបកាច់អាលីខ្សលណាបោះតែគល់ពេញអាខ្នល់អីឈប់អីផឹងនោះអីមិនជិះមកណាអីជិះមកថាក្នុងទៅអីអញបាញ់រោមុខខ្លួនអញវាយដល់ឪវាទៀតហើយថ្ងៃពេកចង់ដាច់ខ្យល់ងួតហ្មងអាហើយហើយខ្ញុំអឺតែមកដល់ខ្នងទៀតហើយមិនដឹងជាអាចង្រៃអត់ត្បាតណាវិរីអីដែលកោពេញខ្នល់អញ្ចឹងយីអីមកឃើញមកឯងវិញអាគ្មានយល់មកឯងទេបុយជិះជិះម៉េចវាបាយមាននងល្អហើយមិនមែនមនអក្រក់ទេនងល្អស្អីពួកឯងក៏មើលមើលវាអត់ខួរអត់ខួរហ្នឹងហេអាយឆ្ងល់ជីកដុំក្បាលគ្នាមកហើយថ្ងៃហ្នឹងឆ្ងល់ដែរគឿនអើយអឺថ្ងៃនេះមកច្រើនណាស់ណាអាសិតពួតខ្ញុំទេអ៊ំតែឆ្ងល់ឯងតោះបណ្ដឹងប៉ូលីសហេហើយមកចាប់អាគេចាប់អ៊ូនេះអត់ចេះបដៅកូនបណ្ដឹងអត់យល់ទៀតមកជួយប៉ះគ្នាអើយម៉េច